ថ្ងៃទី20ខែសីហាខាងមុខនេះក្រសួងអប់រំយុវជននិងកីឡានឹងរៀបចំនៅការប្រឡងសញ្ញាបត្របទជំនសាទុតិយភូមិនេះគឺឆ្នាំទី5ហើយដែលក្រសួងរៀបចំមានកំណែតម្រង់ការប្រឡងនេះហើយខ្ញុំក៏សូមជ្រើសកាននេះដើម្បីអភិវនីដល់សិស្សានុសិស្សទាំងអស់សូមគោរពទៅតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាឲ្យបានថាការប្រឡងសញ្ញាបត្របទជំនសាទុតិយភូមិខាងមុខនេះនឹងធានាបាននៅស្តង់ដារមួយដែលខ្ពស់ដោយរាល់សពដងជាពិសេសខ្ញុំសូមឲ្យសិស្សានុសិស្សយើងទាំងអស់គ្នាគោរពម៉ោងពេលគោរពវិន័យហើយជៀសវាងនៅការយកចូលទៅក្នុងមណ្ឌលប្រឡងនៅឧបករណ៍អេឡិចត្រូនិកដែលក្រសួងបានហាមឃាត់សំណើឯកសារហើយគោរពទៅតាមបទបញ្ញត្តិដែលក្រសួងបានដាក់ចេញដើម្បីធានាយ៉ាងណាអាចឲ្យដំណើរការកំណែតម្រង់ការប្រឡងសញ្ញាបត្រជំនាន់ទុតិយភូមិនេះប្រព្រឹត្តទៅបានដោយរលូនជាមួយគ្នានេះដែរខ្ញុំសូមអំពាវនាវដល់លោកគ្រូអ្នកគ្រូដែលបម្រើការងារជាមេប្រយោគសូមលោកគ្រូអ្នកគ្រូគោរពទៅតាមបទបញ្ញត្តិដែលក្រសួងដាក់ចេញដើម្បីធ្វើយ៉ាងណាអាចឲ្យការងារកំណែតម្រង់របស់យើងដែលបានដំណើរការអស់រយៈពេល5ឆ្នាំកន្លងនេះប្រព្រឹត្តទៅបានដោយរលូនហើយដើម្បីធានាបានថាការប្រឡងនេះឆ្លោះឲ្យឃើញនៃការគោរពទៅតាមបទបញ្ញត្តិដែលក្រសួងអប់រំបានដាក់ចេញមានតម្លាភាពហើយមានយុត្តិធម៌និងទទួលបានលទ្ធផលដែលគ្រប់ភាគីទាំងអស់សិស្សានុសិស្សមាតាបិតាអាណាព្យាបាលអាចទទួលយកបានដូច្នេះខ្ញុំសូមជូនពរសូមឲ្យការប្រឡងនេះដំណើរទៅបានរលូនហើយសូមឲ្យសិស្សានុសិស្សយើងទទួលបានជោគជ័យគ្រប់គ្នានៅក្នុងការប្រឡងដែលឆ្លុះបញ្ចាំងនៅពាក្យស្លោកដ៏សំខាន់របស់ក្រសួងអប់រំយុវជនកីឡាគឺអ្នកចេះគឺជាប់បាទសូមអរគុណ។